មិនដឹងជារឿងអីទេគាត់ស្រាប់តែផ្ញើប្រាក់មកតើមានបំណងអីទៅពេញងឿនដំឡឹងគេតាមពិតទៅគឺដោយសារព្រះនាងនឹកដល់លោកម្ចាស់លូពេកហើយម្យ៉ាងទៀតព្រះអង្គមិនបានបង្ហាញខ្លួនជាលោកលូអស់រយៈពេល3ថ្ងៃមកហើយគិតទៅបែបនេះក៏សមហេតុផលដែរសមហេតុផលណាស់3ថ្ងៃហើយខ្ញុំបានអញ្ជើញនាងជាច្រើនដងប៉ុន្តែនាងតែងតែយកលេសថារៀបចំខ្លួនសម្រាប់ការរៀបការដោយបដិសេធជាច្រើនលើកច្បាស់ជាមានបំណងចង់ឃ្លាតឆ្ងាយពីខ្ញុំហើយឬមួយក៏ដោយសារការថើបដោយអចេតនានៅថ្ងៃនោះធ្វើឲ្យនាងខឹងនឹងខ្ញុំក្រាបទូលព្រះអង្គព្រះនាងយូអឺរ៉ូបានផ្ញើលិខិតអញ្ជើញមកថ្វាយព្រះអង្គព្រះនាងចង់អញ្ជើញព្រះអង្គដើរកម្សាន្តនៅទីក្រុងណានទូជាមួយគ្នានៅយប់នេះព្រះនាងទើបតែផ្ញើប្រាក់ទៅឲ្យលោកម្ចាស់លូសោះតែឥឡូវបែរជាណាត់ព្រះអង្គដើរកម្សាន្តទៅវិញម្នាក់ទទួលបានប្រាក់ម្នាក់ទៀតទទួលបានពេលវេលាគិតទៅគឺព្រះអង្គនៅតែជាអ្នកឈ្នះដដែលក្រាបទូលព្រះអង្គព្រះនាងក៏បានផ្ញើលិខិតអញ្ជើញទៅលោកម្ចាស់លូដែរដោយចង់ឲ្យលោកម្ចាស់លូដើរកម្សាន្តជាមួយនាងនៅពេលថ្ងៃត្រង់ដើម្បីលំហែកាយ ព្រះនាងធ្វើបែបនេះពិតជាមិនអីទេហេឯងដឹងអីប្រុសស្អាតដូចជាលូលូបែបនេះពេលចាក់ចេញពីណានទូទៅនឹងមិនអាចជួបទៀតឡើយមុនពេលចាក់ចេញត្រូវតែសប្បាយឲ្យអស់ដៃសិនតែមិនបាច់ណាត់ទាំងពីរនាក់ក្នុងថ្ងៃតែមួយហើយនៅផ្សារតែមួយអីចឹងទេមានអីត្រូវបារម្ភយើងជាអ្នកគ្រប់គ្រងពេលវេលាដ៏ពូកែបំផុតពេលថ្ងៃត្រង់ម្នាក់ពេលល្ងាចម្នាក់មិនជន់គ្នានោះទេ លោកម្ចាស់លូ អូហូមិនបានជួបគ្នាប៉ុន្មានថ្ងៃសោះហេតុអីក៏ស្គមម្លេះខ្ញុំឮគេនិយាយថាលោកបារម្ភពីអ្នកម្ដាយរបស់លោករហូតនៅតែក្នុងភូមិគ្រឹះរាល់ថ្ងៃធ្វើបែបនឹងមិនល្អទេកុំឲ្យមានសម្ពាធពេកអីបងស្រីម្នាក់នេះបារម្ភណាស់ថ្ងៃនេះបងស្រីនឹងនាំលោកដើរលំហែអារម្មណ៍ឲ្យសប្បាយចិត្តរបាំងមុខកញ្ជ្រោងសែនស្អាតអឹមពិតជាស័ក្តិសមនឹងលោកណាស់ ប្រយ័ត្ន ពេលលោកពាក់របាំងមុខបែបនេះទៅជាដូចធានយានខ្លាំងណាស់គួរឲ្យស្ដាយណាស់តើវាជាវាសនារបស់មនុស្សម្នាក់ខុសគ្នាឬយ៉ាងណាទៅលោកពាក់របាំងមុខបែបនេះពិតជាខាតបង់ផ្ទៃមុខដ៏ស្រស់សង្ហារបស់លោកណាស់ ព្រះនាងមើលទៅហាក់ដូចជាចូលចិត្តផ្ទៃមុខរបស់ខ្ញុំខ្លាំងណាស់ ប្រាកដជាចូលចិត្តហើយការនៅផ្ទះសំណាក់នោះខ្ញុំខំទ្រាំយ៉ាងយូរទើបសម្រេចចិត្តជ្រើសរើសយកលោកតែម្ដង ចុះបើអ្នកផ្សេងមានមុខមាត់បែបនេះដែរតើព្រះនាងនឹងជ្រើសរើសគេដែរទេ ពិតជាមិនមែនទេលោកគឺពិសេសប្លែកពីគេខ្លាំងណាស់អ្នកដទៃមានតែមុខស្អាតក៏មិនអាចប្រៀបផ្ទឹមបានដែរទាំងរូបរាងនិងទេពកោសល្យរបស់លោកសុទ្ធតែល្អឥតខ្ចោះទាំងអស់ខ្វះមួយណាក៏មិនបានដែរតោះទៅមុខទៀត នាងពិតជា នៅតែចូលចិត្តលោកជាងយាជាង ឮថានៅខាងស្អែកនេះគឺជាពិធីជប់លៀងអាពាហ៍ពិពាហ៍ហើយមែនទេ ពន្យាពេលយូរហើយទីបំផុតក៏ត្រូវរៀបចំឡើងដែរ ព្រះនាងត្រូវរៀបការទៅឆ្ងាយជាមួយធានយានហាក់ដូចជាមិនបារម្ភតតែសោះតើព្រះនាងគិតថាទ្រង់ជាមនុស្សដែលអាចផ្ញើវាសនាពេញមួយជីវិតបានមែនទេ និយាយទៅបែបណាទៅព្រះអង្គម្ចាស់ធានយាននេះនៅចំពោះមុខមនុស្សម្នាមើលទៅត្រជាក់ស្រទុំណាស់ប៉ុន្តែទ្រង់តែងតែការពារខ្ញុំគ្រាន់តែចូលចិត្តពាក់របាំងមុខរហូតប្រហែលជាមានមុខអាក្រក់ហើយតែយ៉ាងណាក៏ដោយចរិតទ្រង់គឺល្អណាស់ ព្រះនាងគិតថាចរិតទ្រង់ល្អមែនទេ ខ្ញុំប្រាប់លោកចុះខ្ញុំក៏មានអារម្មណ៍ប្លែកខ្លាំងណាស់ដែរព្រះអង្គម្ចាស់ច្បាស់ជាមនុស្សត្រជាក់ស្រទុំតែបែរជាមានភាពកក់ក្ដៅចំពោះខ្ញុំខ្លាំងណាស់ទ្រង់តែងតែផ្ញើរបស់របរមកឲ្យខ្ញុំរាល់ថ្ងៃណាត់ខ្ញុំដើរផ្សារទាំងដែលទើបតែជួបគ្នាពីរបីដងសោះខ្សែភ្នែកដែលទ្រង់សម្លឹងមកខ្ញុំគឺហាក់បីដូចជា ទៅជាខ្សែភ្នែករបស់លោកអីចឹង នោះគឺដោយសារតែ សូមចុច follow ម្នាក់មួយដើម្បីឲ្យ admin មានកម្លាំងចិត្តផុសវីដេអូថ្មីៗបន្តទៀត។